ចាក់គុនចាជិតរបងចានិកខ្ញុំចាស់ឡៃដេលីនចាក់សូមគោរពជម្រាបសួរបងតាមានពុកម៉ែមីងបងប្អូនទាំងអស់ដែលទស្សនានៅតាមកញ្ចក់ទូរទស្សន៍ចាបាយយ៉ាន់ផងដែរចាក់គុនកុំឲ្យខាត់ពេលយូររីនេះជាមួយនឹងខ្ញុំចាក់បន្តទៀតផងដែរ